បែបទៅរកវិធានវិញតាមនោះទៀតពេលខ្លះរឿងយើងដឹងថាអ្នកដែលពូកែរៀនពូកែតាមមកពីហេតុអីឡើយឡើយ6ទៀន2ទៀតដល់អត់ទេហើយតើរៀនពូកែធ្វើម៉េចដែរណែណែអូណាណាហ្នឹងតើអើយខ្ញុំចង់ហូបអ្នកមកហើយបាយបានមកមកហើយវាមានជឿមានដៃតាមឲ្យណាក៏យើងសយោមែនទេខ្ញុំចង់ចេះណាចង់ហ៎ចង់ប្រកែទេអត់ខ្ញុំរៀនអត់អើវាស៊ីគ្នាណាសិតតែចង់ក៏អត់ណាចាំមកចាប់ឯណាហ្នឹងហើយប៉ុណ្ណឹងចឹងដល់ណាក៏នៅតែប៉ុណ្ណឹងណាអរគុណបងប្អូនគណៈកម្មការជាតិហើយបងប្អូនទាំងអស់ហើយចំណាយដៃអីសូមកែកម្មការនេះណាហើយជួយអាត្មាខ្ញុំដាក់ផងណាបាទអត់បាទទៅតែមួយអរគុណត្រមណា